សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកណែនាំឧបករណ៍គេហៅ microphone សម្រាប់អ្នកទាំងអស់គ្នាដើម្បីធ្វើ clip វីដេអូហើយអ្នកទាំងអស់គ្នាអត់ទាន់ចង់ចំណាយលុយច្រើនហើយក៏មិនដឹងថាពេលដែលយើងចំណាយលុយតិចហ្នឹងយើងទិញឧបករណ៍អីដើម្បីវាថតសំឡេងទៅច្បាស់ឥឡូវខ្ញុំចង់ណែនាំអ្នកទាំងអស់គ្នាអំពីឧបករណ៍ដែលមានឈ្មោះថា TNW បាទដែលវាមានតម្លៃធូរថ្លៃមែនទែនដែលខ្ញុំបាទក៏កំពុងតែប្រើវាផងដែរហើយខ្ញុំធានាគុណភាពជូនបងប្អូនហើយតម្លៃនេះគឺវាមិនប្រកាសថាវាថតទៅវាល្អខ្លាំងពេកទេប៉ុន្តែវាអាចជួយអ្នកទាំងអស់គ្នាថតវីដេអូបានច្បាស់ជាងមុនហើយសម្រាប់នៅក្នុងឧបករណ៍ដែលខ្ញុំទិញមកនេះគឺវាមានច្រើនសម្រាប់ឲ្យយើងបាទអញ្ចឹងសម្រាប់ឧបករណ៍ហ្នឹងបាទជាប្រភេទនេះបន្ទាប់មកវាមានជាប្រភេទដែលដួសដែលយើងដាក់អាចដាក់ជាប់នឹងអាងបានឧទាហរណ៍ដូចនេះអញ្ចឹងអឺគេមានដែកដួតដែកដួតពីរនេះគ្រាន់តែយើងដាក់ចេះមកបាទវាជាប់តែម្ដងវាអត់បាច់ពិបាកយើងដែលយើងត្រូវពាក់ឬទៅអីទេអានេះគឺសម្រាប់បងប្អូនដែលត្រូវការអឺគេហៅថាកាត់បន្ថយប្រាក់ការថវិកាមិនសូវមានច្រើនចង់ប្រើរបស់ដែលមានគុណភាពមុំៗដើម្បីធ្វើការជាថត clip វីដេអូអីបានអញ្ចឹងខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាអំពីឧបករណ៍ TNW ជា microphone មួយដែលវាថតសំឡេងច្បាស់ហើយសម្រាប់នៅក្នុងឧបករណ៍ហ្នឹងគឺគេមានពីរទាំងអឺជាប្រភេទនេះដែលយើងអាចដាក់ចេះមកគឺវាកាត់បន្ថយសំឡេងខ្យល់សំឡេងរំខានផ្សេងៗអីចឹងណាហើយក៏មានតាក់ទងជាមួយនឹងដោយបញ្ចូលភ្លើងផងដែរបាទហើយសម្រាប់តម្លៃវិញគឺធូរថ្លៃមែនទែនអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាអាច chat មកកាន់ខ្ញុំបានដោយតាមលេខទូរស័ព្ទដែលខ្ញុំដាក់ទៅឬក៏អាច chat តាម page របស់ខ្ញុំបានដែលឈ្មោះថាអឺឈ្មោះដែលខ្ញុំដាក់លើអេក្រង់អ្នកទាំងអស់គ្នាអាចមើលបានបាទហើយខ្ញុំនឹងធ្វើសារលបងឲ្យអ្នកទាំងអស់គ្នាមើលថាតើឧបករណ៍ហ្នឹងវាមានសមត្ថភាពរបស់វាបានចង្ងាយប៉ុណ្ណាឥឡូវនេះគឺខ្ញុំនៅមុខកាមេរ៉ាហើយទៀតខ្ញុំដើរឆ្ងាយតួខ្ញុំនៅឆ្ងាយប៉ុណ្ណាអ្នកទាំងអស់គ្នាក៏នៅតែឮសំឡេងខ្ញុំច្បាស់ដដែលអញ្ចឹងចម្ងាយរយៈចម្ងាយរបស់វាគឺស្រូបសំឡេងបាន50ម៉ែត្របាទក្នុងរយៈចម្ងាយប៉ុណ្ណឹងអឺមិនថាឥឡូវឧទាហរណ៍ខ្ញុំទៅកន្លែងណាឆ្ងាយមួយក៏ខ្ញុំនៅតែសំឡេងច្បាស់នៅមុខកាមេរ៉ាដែរដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចតាក់ទងខ្ញុំបានហើយចង់ដឹងពីតម្លៃគឺតម្លៃអត់ដល់30ដុល្លារទេហើយក៏អត់លើសពី20ដុល្លារដែរបើសិនជាអ្នកទាំងអស់គ្នាចង់បានអាចតាក់ទងមកខ្ញុំបានហើយខ្ញុំនឹងប្រាប់តម្លៃពិតជាក់ស្ដែងដល់អ្នកទាំងអស់គ្នាបាទសូមអរគុណ។